សូមជម្រាបសួរក៏ដូចជាសូមស្វាគមន៍មកកាន់ page ជា Furniture Shop ក្នុងថ្ងៃនេះនេះខ្ញុំសូមបង្ហាញជូនជាមួយនឹងការតឡើងខែដែលថ្ងៃនេះផ្ទាល់ខាងក្រុមការងារយើងខ្ញុំបានមកតឡើងខែចំនួន4ឈុតនៅជូនបងដែលគាត់ទិញយកមកសម្រាប់ដាក់ជូនកីឡាករដែលគាត់នឹងមកសម្រាប់ហើយសម្រាប់វីដេអូក៏យើងបានចេញជាច្រើនដងដែរសម្រាប់ជាមួយនឹងការដំឡើងនៅខែដែកពីរជាន់សម្រាប់ប្រភេទខែដែកពីរជាន់ខាងយើងផងដែរជាប្រភេទម៉ូតខែដែលមានប្រទេសនាបសាច់ដែកក្រាស់ធ្ងន់ជាមួយនឹងងាំវែងវែងប្រទេសនាបសាច់ដែកក្រាស់ញឹកដូចបងបងបានឃើញនៅក្នុងវីដេអូស្រាប់ហើយបងបងប្រុសៗដែលគាត់បានតម្លើងនឹងគឺមានធំធំគីឡូ8 8ជាងគឺគាត់ឡើងឈរធំពីលើសកត់ដើម្បីវាចូលងាំបានល្អអត់បញ្ហាដែលសម្រាប់ការដំឡើងផងដែរគឺគ្រាន់តែយើងចេះដាក់ជាមួយជាន់ទី1និងជាន់ទី2ចូលងាំហើយក៏យើងយកនឹងមួយចំហៀងទៀតដើម្បីដាក់ចូលគឺរួចជាការសម្រាប់មកក្រោយពីជាន់គឺយើងមានមកជាមួយនឹងចាប្រកាន់ដៃក៏ដូចជាចដាជូនបងបងមួយឈុតសម្រាប់ខែមួយ។